ដោយថ្មីអាក្វាហ្វ្រេអេកស្ទ្រីមឃ្លីនវ៉ៃតនីងអេកសិនជួយនឹងកំពុងប្រប់ទុយល្អិតសកម្មរ៉ូបូនជួយឲ្យថ្មីកាន់តែស្អាតនិងសចែងចាំងបន្ទាប់ពីប្រើអស់មួយប្រអប់ថ្នាំដោយថ្មីអាក្វាហ្វ្រេអេកស្ទ្រីមឃ្លីនវ៉ៃតនីងអេកសិនសម្អាតនិងធ្វើឲ្យថ្មីសចែងចាំងវ៉ោវ៉ោអាភិសំសាស្ត្រ